អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៀតខ្ញុំមកតេស troll ប្រភេទ bug bug to c ណាហើយ troll ប្រភេទនេះដែរវាដូចនឹង troll bug to w អញ្ចឹងអ្វីដែលវាខុសគ្នាគឺគ្រាន់តែ troll ប្រភេទ bug to c នេះគឺវាអត់មានកម្មវិធី 5G wifi សម្រាប់ transfer រូបភាពពី troll មកទូរស័ព្ទទេអូខេមកនឹងធ្វើការតេស្តអ្នកទាំងអស់គ្នាទៅមើលសមត្ថភាពរបស់ drone back to sea នឹងការ unbox ទាំងអស់គ្នាអូខេអូខេឥឡូវយើងធ្វើការ unbox ប្រភេទ drone series back គឺ back to sea និយាយទៅពួក drone series back to នេះយើងមាន3 model ហើយចាញ់គឺ back to w back to sea ហើយនិង back to fe ហើយសមត្ថភាពហើយនឹងមុខងាររបស់វាមានរៀងខ្លួន back to w back to c នេះគឺខុសពី back to w ត្រង់ថា back to c គឺអត់មានកម្មវិធី wifi 5g wifi ហ្នឹងសម្រាប់ transfer រូបភាពពី drone មកទូរស័ព្ទយើងទេគឺប្រភេទ drone នេះ function របស់វាគឺដូចនឹង back to w ប៉ុន្តែអ្វីដែលវាខុសពី back to w គឺវាអត់មានការ transfer រូបភាពពី drone មកទូរស័ព្ទយើងទេតាមប្រើប្រាស់តាម app ទេណានិយាយទៅយើងអាច record រូបភាពពី drone មកដើម្បីមើលដោយ memory នៅក្នុង drone ណាគឺមានន័យថាបន្ទាប់ពីយើងធ្វើការថតរូបភាពឬក៏ថតវីដេអូពី drone back to C នេះហើយគឺយើងមើលនៅក្នុង memory យើងអាច downloadដាក់នៅក្នុងទូរស័ព្ទឬក៏យក memory នឹងដាក់ក្នុងកុំព្យូទ័រដើម្បីយើងមើលរូបភាពរបស់យើងពីច្រើន back to c គេលេងដើម្បីលបឿនឬក៏លេងកំសាន្តមុខងារមួយទៀតមានន័យថាគេ install គេ add on camera SPV ដាក់ពីលើ drone ណាដើម្បីគេធ្វើការ track រូបភាពចេញពី back to c នេះមកទូរស័ព្ទគឺយើងត្រូវទិញប្រភពកាមេរ៉ា SPV អាចចាប់ពីលើ drone តែម្ដងណាអូខេមុនយើងត្រឡប់ទៅមើលការតេស្តជាក់ស្ដែងនៅវាស្រែយើងមកមើលការ unbox ទាំងអស់គ្នាតើក្នុង back to C មានអីគេខ្លះអូខេមុននឹងយើង unbox ខ្ញុំនិយាយត្រួសត្រាសប្រភព back to C នេះដូចខ្ញុំនិយាយមុនហ្នឹងមិនអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាអាចចូលទៅ link ខាងក្រោមណា link ខាងក្រោមគឺខ្ញុំនិយាយ detail តាក់ទងនឹងការរៀនលេង drone back to w link នៅខាងក្រោមណាអ្នកទាំងអស់គ្នាអាច scroll មើលខាងក្រោមវីដេអូនេះអ្នកទាំងអស់គ្នានឹងឃើញ link ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នា click នៅ link ហ្នឹងបើសិនអ្នកទាំងអស់គ្នាចង់ដឹងថាមុខងារ remote tele របស់វាណាយើងលេងរបៀបម៉េចអ្នកទាំងអស់គ្នា click ចូលក្នុង link ហ្នឹងទៅអញ្ចឹងខ្ញុំនិយាយត្រួសត្រាសពី recap ពីសមត្ថភាពរបស់វាសាដាមអញ្ចឹងនេះវាហោះចម្ងាយរបស់វាហោះគឺ1 kg ដូច back to w អញ្ចឹងយើងប្រើប្រាស់ប្រភេទ brushless motor ដូចគ្នាគឺ motor ហ្នឹងគឺខ្លាំងហើយមិនងាយថមថយកម្លាំងទេមានន័យថាបើសិនយើងពួកអាត្រូនសេរី22ថ្លៃយើងប្រើ brush motor ធម្មតា drone បើសិនយើងប្រើហោះយូរយូរទៅ motor វាខ្សោយទៅខ្សោយទៅប៉ុន្តែសម្រាប់ពួក brushless motorវាអត់ងាយមានន័យថាពួកវាធន់តែម្ដងណាបើថាខូចគឺខូចតែម្ដងអូខេអញ្ចឹងនេះយើងប្រើ CPU របស់វា independent ESC ហើយយើងប្រើ
2W 2.4 GHz ហើយវាមានកម្មវិធី 1K Return នៅក្នុងហ្នឹងហើយកម្រិតកាមេរ៉ារបស់វាគឺ Full HD 1080 pixel ហើយយើងមកមើលនៅកន្ទុយខាងក្រោមដូចយើងនិយាយមិនអញ្ចឹង drone នេះគឺមាន GPS ហើយវាមាន intelligent orientation យើង control និយាយទៅមានន័យថាងាយស្រួលក្នុងការប្រើប្រាស់ control ហើយយើងអត់បារម្ភក្នុងការបាត់ drone បាត់អីទេព្រោះវាហោះដាច់សេវាឬក៏នេះ low power អីអញ្ចឹងវា return ហើយមួយវិញទៀតគឺវាមាន attitude hole វាហោះនឹងណាហើយវាមាន GPS អូខេអញ្ចឹងឥឡូវយើងធ្វើការ unbox តែម្ដងយើងបើកមើលតែម្ដងអូខេដបងនេះគឺជាសភៅណែនាំហើយអ្នកទាំងអស់គ្នាមុននឹងលេងអាចមើលសភៅណែនាំនេះបានប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមើលវីដេអូមើល sorry មើលវីដេអូដែលខ្ញុំផុសតាក់ទងនឹង back to W ដូចខ្ញុំរៀបរាប់ពីមុនអញ្ចឹងណាគឺមិនបាច់មើលសភៅនេះក៏បានគួរការបញ្ជាប្រើប្រាស់ tele ពពកសេរីហ្នឹងគឺដូចគ្នាដែរអូខេខាងក្រោមនេះគឺរីម៉ូតរបស់វារីម៉ូតវាគឺដូចបាក់ 2W ទាំងអស់តែម្ដងនេះខាងក្នុងនេះគឺថាលសកួរមួយណាខ្ញុំបាក់ដកចេញមកទេពួកវាមានថ្មថ្មមកគ្រាប់នេះគឺឆ្នាំងសាក់វាទេឆ្នាំងសាក់សាក់ថ្មវាមកជាមួយនឹងទុលវិសហើយនឹងសម្រាប់មូលដកកាដោតាហលណាពោថាសគូវានឹងក្រោមហើយវាមានភ្ជាប់មកជាមួយការ free memory 8G សម្រាប់ឲ្យធ្វើឲ្យយើងធ្វើការថតវីដេអូថតអីដាក់នឹង drone ណាហើយមកជាមួយនឹង drone មួយយើងឃើញស្រាប់ហើយបាក់ 2C គឺវាមានពើសយើងអត់បាក់ចំណាំទេបាក់ 2W មានពើខ្មៅពើក្រហមហើយបាក់ 2C នេះគឺពើសសតតែម្ដងហើយ back to FE គឺពឿទឹកប្រាក់ណាអូខេនេះគឺកន្លែងដាក់ download memory ណាអូខេអូខេអញ្ចឹងឧបករណ៍ដែលមានមកជាមួយនៅក្នុងប្រអប់គឺមានប៉ុណ្ណឹងមានថ្មតែមួយគ្រាប់ទេណាបើសិនបើអ្នកទាំងអស់គ្នាចង់លេងយូរគឺទិញថ្មថែមហើយយើងចាប់ដើមទៅតេស្តជាក់ស្ដែងនៅទីលានរបស់គ្នាអូខេ let's go អូខេឥឡូវយើងធ្វើការតេស្ត drone back to C របស់គ្នានេះ remote របស់វាគឺដូច back to W អញ្ចឹងហើយ GPS វាអត់តមានទេហើយអូខេឥឡូវ GPS វាឡើង15កាំហើយអញ្ចឹងយើងបញ្ឆេះតែម្ដងហើយខ្ញុំនឹងចុចឲ្យវាអូតូឡើងអូខេឥឡូវវាចាប់ GPS វាហោះនឹង drone នេះហោះនឹងមែនតើចឹងខ្ញុំបន្ទាបវាចុះក្រោមតិចហើយយើងមើលបងប្អូនបាទនេះគឺ back to C ហើយអូខេឥឡូវមុនដំបូងគឺខ្ញុំតេស្ត range របស់វាសិន return home ខ្ញុំហោះវាទៅឆ្ងាយបន្តិចហើយខ្ញុំនឹងចុច 1K return ចាំមើលសមត្ថភាពរបស់វាមិនដែរអ
អូខេឥឡូវដ្រូននឹងគឺបានហោះទៅចម្ងាយ158ម៉ែត្រហើយនឹងកម្ពស់របស់វា75ម៉ែត្រកម្ពស់របស់វាណាអញ្ចឹងខ្ញុំធ្វើការសាកល្បងតេស្ត key one key return home នេះចាំមើលវាចោះចតនៅកន្លែងណាដែរនៅអូខេឥឡូវយើងតេស្តហើយចាំមើលដ្រូនវាត្រឡប់មកវិញអូខេដោយសារតែដ្រូនពើសហើយពពកយើងសទៀតយើងមើលដ្រូនឲ្យចង់ឃើញនេះអូខេឥឡូវខ្ញុំឃើញដ្រូនហើយខ្ញុំបាយកាមេរ៉ាទៅរកដ្រូនទៅឥឡូវដ្រូនកំពុងចុះមកហើយអ្នកនរគ្នាអាចឃើញហើយដ្រូនស្មៅតូចតូចមួយហ្នឹងកំពុងចុះមកហើយអូ sorry អូខេយើងទៅមើលបងប្អូនណាថ្ងៃវាការចាប់ហូមរបស់វាណា return home របស់វាគឺល្អមែនតើគឺវាឆ្ងាយពីកន្លែងដែលវាហោះទៅដូចជាប្រហែលជា4ចង្អាមទេណាអូខេណាយអញ្ចឹងយើងធ្វើការហោះហើរម្ដងទៀតសម្រាប់ការហោះហើរយើងចង់ចុចអូតូក៏បានយើងចង់ចុចគីសម្រាប់ឲ្យវាហោះនេះគីចុចចូលទៅវាប្រឆេមសិនហើយហើយយើងអាចចុចឡើងតែម្ដងអូខេឥឡូវយើងធ្វើការបង្ហោះវាឡើងទៅលើហើយយើងមើលកម្រិតរូបភាពវាបន្តិចតើវាកម្រិតរូបភាពវាថតបានកម្រិតវីដេអូច្បាស់កម្រិតណាដែរហើយរូបភាពសន្លឹកច្បាស់យ៉ាងណាដែរអូខេឥឡូវយើងបងប្អូននឹងឃើញកម្រិតវីដេអូរបស់ drone back to sea ហើយនឹងកម្រិតរូបភាពសន្លឹកនៅក្នុង drone អញ្ចឹងខ្ញុំបានដាក់នៅខាងក្រោម screen អ្នកទាំងអស់គ្នាអាចមើលបានណាហើយខ្ញុំនឹងប្រេកធំឲ្យអ្នកទាំងអស់គ្នាមើលថាកម្រិតរូបភាពវាយ៉ាងណាដែរ
្ចឹងយើងត្រឡប់ return drone ត្រឡប់មកវិញឲ្យយើងតេសមួយទៀតយើងគឺយើងតេសមើលសមត្ថភាពការហោះហើររបស់ drone និងល្បឿនរបស់វាតើសមត្ថភាពរបស់វាយ៉ាងម៉េចដែរណាអូខេអញ្ចឹងយើង return drone ត្រឡប់មកវិញសិនណាគេត្រូននេះលឿនមែនតែនអ្នកនរនេះអញឃើញហ្នឹងមើលមុខសហាយទៀតមុខការទៀតអូខេឥឡូវខ្ញុំបាញ់កាមេរ៉ារោចាប់រោត្រូនសិនហើយយើងធ្វើការតេសល្បឿនរបស់ត្រូនបន្តិចតែវាលឿនកម្រិតណាអូខេអញ្ចឹង let's go យើងមើល rank ទាំងអស់គ្នា let's go អូលឿនមែនតែនអញ្ចឹងខ្ញុំឡើងត្រូនបន្តិចអាចវាខ្យល់មកវាអាចខ្ញុំយើងធ្វើការត្រឡប់វិញដល់ស្វាញ់ដាន Sorry it's okay អូលឿនមែនតើហ្មង drone អូខេអ្នកនរអស់គ្នាប្រហែលជាពិបាកមើលត្រូននេះហោះទេស្អាវាពឺសហើយវាហោះលឿនមែនទែនល្បឿនរបស់វាណាឥឡូវខ្ញុំវិជាត្រូនមកសិនអូខេណៃសអូខេអ្នកទាំងអស់គ្នាខ្ញុំ testing មួយទៀតគឺអស់ថ្មចង់ដឹងថាត្រូនហ្នឹងវា return ត្រឡប់មកវិញអត់ទេណាអញ្ចឹងយើងចាំមើលទាំងអស់គ្នាតើបងត្រូនវាហោះទៅចម្ងាយនេះចម្ងាយឆ្ងាយឥឡូវវាត្រឡប់មកវិញហើយនេះគឺវាត្រឡប់មកអូតូទៅអស់ថ្មនេះនរនេះអាចមើលបានខ្ញុំប្រចាំងអូខេនេះត្រូនទៅអស់ថ្មគឺវាមកសំកាំងនៅពីលើក្បាលយើងតែម្ដងណាកន្លែងយើងលេងណាហើយវានឹងចោះមកអូតូហើយគឺលោបាក់តេរីហើយនេះលោបាក់តេរីហើយគឺវាចោះមកអូតូតែម្ដងណាអញ្ចឹងសម្រាប់ត្រូនដែលពពួកមាន GPS ពពួកសេរីបាក់គឺល្អមែនទែនដោយសារតែដាច់សេវាគឺវាត្រឡប់មក home return អស់ថ្មវាត្រឡប់មក home return វិញណាអូខេអញ្ចឹងការ testing ខ្ញុំតែអ្នករកអ្នកមើលពីសមត្ថភាពរបស់ back to C ប៉ណ្ណឹងសិនហើយបាទអ្នកទាំងអស់គ្នាមានចម្ងល់តាក់ទងនឹង drone back to sea អ្នកទាំងអស់គ្នាអាច question នៅខាងក្រោម YouTube channel របស់ខ្ញុំណាពីព្រោះ
ពេលខ្លះខ្ញុំនិយាយអត់អត់បានអស់នៅ function មួយចំនួនរបស់ drone ទេពេលខ្លះខ្ញុំក៏អត់បាន describe all ដែរអញ្ចឹងបើសិនអ្នកទាំងអស់គ្នាអាចមានចម្ងល់អីបន្ថែមអ្នកទាំងអស់គ្នាអាចចាក់តូននឹង back to C នេះអ្នកទាំងអស់គ្នាអាច comment សួរបានឬក៏អ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ទិញ drone ប្រភេទ back to C នេះអ្នកទាំងអស់គ្នាអាច call តាក់តូនទៅនឹងលេខទូរស័ព្ទនៅខាងក្រោមនៅហាង Pocket Drone ធៀបរៀបលេខទូរស័ព្ទ093 3326ហើយឬក៏អាចឆាត directly ទៅ page Facebook Pocket Drone ធៀបរៀបអូខេអរគុណច្រើនជម្រាបលាបាយបាយ